ស្វាគមន៍មកកាន់ Channel YouTube Online Sport TV មេយូហ្វាថា Champions League នឹងប្រើ VAR ឆ្នាំក្រោយលោក Alexander Seferin បានប្រកាសកាលពីថ្ងៃសុក្រទី31សីហាថាUEFA មានគម្រោងប្រើប្រាស់វីដេអូជំនួយការអាជ្ញាកណ្ដាល VAR ក្នុងក្របខ័ណ្ឌ Champions League ចាប់ពីរដូវកាលក្រោយតែដំណងមិនប្រើប្រាស់បច្ចេកវិទ្យានេះទេនៅរដូវកាលនេះសូម្បីតែនៅក្នុងការប្រកួតវគ្គផ្ដាច់ព្រាត់ក៏ដោយអង្គភាពគ្រប់គ្រងកីឡាបាល់ទាត់ទ្វីបអឺរ៉ុបបានប្រឆាំងនឹងការអនុវត្តប្រព័ន្ធ VAR ដែលអនុញ្ញាតឲ្យមានឧបទ្ទវហេតុសំខាន់ៗត្រូវពិនិត្យឡើងវិញនិងត្រូវបានគេប្រើប្រាស់ក្នុងព្រឹត្តិការណ៍ World Cup នៅប្រទេសរុស្ស៊ីនៅឆ្នាំនេះលោក Seferin បាននិយាយថា VAR នឹងត្រូវបានដាក់បង្ហាញនៅរដូវកាលក្រោយពីវគ្គជម្រុះចុងក្រោយនិងក្នុងការប្រកួតសុភខាប់ប្រចាំឆ្នាំរវាងម្ចាស់ជើងឯកក្របខ័ណ្ឌ Champions League និង Europa League បន្ទាប់មកវានឹងត្រូវបានប្រើនៅក្នុងដំណាក់កាលពូលទាំងអស់និងវគ្គចាញ់ធ្លាក់ប្រមុខ UEFA បានប្រាប់អ្នកយកព័ត៌មានថាផែនការសម្រាប់ពេលនេះគឺប្រើប្រាស់វាពីរដូវកាលក្រោយជាមួយនឹងការប្រកួតដំបូងដែលជាពានរង្វាន់ Super Cup អរគុណចំពោះការទស្សនានិងស្ដាប់របស់លោកអ្នកសូមជួយ Subscribe Channel YouTube របស់យើងខ្ញុំ Online Sport TV